បងបងបច្ចុប្បន្នបងបងកំពុងតែរកឡានលក្ខណៈគ្រួសារ7កៅអីនិងសំចៃស៊ីប្រេងតិចនៅក្នុងឆ្នាំនឹងត្រូវអត់អញ្ចឹង admin ចង់មកណែនាំ model មួយបងបងមានលុយត្រឹមតែ2950ដុល្លារបងបងនឹងទទួលបានឡានថ្មីខ្លាញ់កលក្ខណៈគ្រួសារ7កៅអីហើយប្រចាំខែបើសិនជាបងចូលរួម50%ប្រចាំខែបងតិចមែនតើបើចង់ដឹងបងបងមើលវីដេអូនេះឲ្យដល់ចប់អ្នកលក់នឹងប្រាប់ថា model មួយហ្នឹងគឺជា model មួយណាអញ្ចឹងតាមតាមវីដេអូនេះដល់ចប់ជាមួយនឹងអ្នកតោះទៅមើល model មួយហ្នឹងជាមួយនឹងនាងខ្ញុំទាំងអស់គ្នានេះបងបងឡានលក្ខណៈគ្រួសារ7កៅអីអញ្ចឹងបើសិនជាបងបងមាន50%ទៅលើ model Xpander ហ្នឹងណាគឺបងប្រចាំខែតាម195ដុល្លារចូលរួមមុន50%ណាហើយឡាននេះប្រើបាននៅក្នុងក្រុមគ្រួសាររហូតដល់7នាក់បើសិនជាបងបងអត់ចង់ប្រើកៅអីជួរទី3ទេបងបងអាចបត់កៅអីរៀបស្មើបានហើយដាក់អវ៉ាន់បានច្រើនមែនតើអញ្ចឹងលក្ខណៈគ្រួសារ7កៅអីហ្នឹងគឺចំណេញបើបងអត់ប្រើកៅអីជួរទី3ហ្នឹងបងបងបត់ទេណាហើយស៊ីប្រេងតិចសំចៃប្រើប្រាស់មាន eco mode មានកាមេរ៉ាក្រោយយ៉ាយថយក្រោយហើយគឺជា model Xpander បើសិនជាបងបងចង់បានកុំភ្លេច chat inbox នៅក្នុង Drive your page តែម្ដង ambition. Mitsubishi Motors.